តែគេបើលបាតដៃមនុស្សទាំងអស់អត់ដូចគ្នាទេមកពីអីមកតែពីជីវៈប្រវត្តិរបស់យើងម្នាក់ម្នាក់ហ្នឹងគេតែសេទុកនៅក្នុងបាតដៃរួចស្រេចទៅហើយបើអញ្ចឹងគេមើលតែបាតដៃហ្នឹងដឹងហ្នឹងមិនមែនពុទ្ធសាសនាទេគេថាហ្នឹងហើយអីចឹងយើងជួបយើងព្រាត់យើងទុកមកពីបាបកម្មយើងធ្វើពីមុនណាញោមចាំតែហ្នឹងឲ្យច្បាស់បើដឹងថាបាបកម្មពីមុនហើយកុំឲ្យចោតប្រកាន់ទៅទេធ្វើគុណបានទោសធ្វើបុណ្យបានបាបមានអ្នកខ្លះទៅបុណ្យទៅមកវិញជិះម៉ូតូជិះឡានគ្រោះថ្នាក់ទៅវាចោតប្រកាន់ថាមកពីបុណ្យហ្នឹងបានជាឯងនឹងគ្រោះថ្នាក់អ្នកខ្លះទៀតទៅដើរទៅបុណ្យហ្នឹងប្រាប់តែមានបញ្ហាខូចកង់ខូចម៉ូតូទៅតោះគ្នាឆ្លោះគ្នាថាមកពីទៅបុណ្យហ្នឹងបានជាមានដំណោះអីចឹងចោតប្រកាន់ទៅធ្វើបុណ្យបានបាបអ្នកខ្លះទៅខំមកជួយគេទៅប្រាប់តែដល់ឡាគេមិនសងគុណគេមិនដឹងគុណគេធ្វើបាបទៅវិញទៅអាហ្នឹងតាំងខ្លួនឯងថាអើធ្វើគុណបានទោសឯងខំធ្វើល្អបានផលអាក្រក់តាមពិតមិនមែនធ្វើគុណបានទោសមិនមែនធ្វើល្អបានអាក្រក់ទេធ្វើល្អត្រូវតែបានល្អធ្វើបុណ្យត្រូវតែបានបុណ្យប៉ុន្តែផលបាបរបស់យើងពីមុនមកទេញោមឧបាសកម្នាក់គាត់អង្គុយស្ដាប់ធម៌ស្ដាប់មកយប់ទល់ភ្លឺប្រាប់តែគាត់រៀបចេញដំណើរទៅផ្ទះពេលព្រឹកភ្លឺស្រាងស្រាងចេញទៅលុបមុខនៅខាងកើតវត្តស្រាក់ទឹកដូចវត្តព្រៃស្លាយើងអញ្ចឹងឧបមាអញ្ចឹងវាស្រាប់តែគេដេញចោលលួចទ្រព្យគេពីភូមិមកញោមដេញប៉ាត់ញាត់រត់មកដល់អាចោវាភ័យពេកគេដេញចិត្តគាត់បោះអបបិចទ្រព្យហ្នឹងទៅដល់ក្បែរតាហ្នឹងគាត់រត់យករួយខ្លួនទៅចោហ្នឹងហើយអ្នកដេញចោមកដល់ឃើញតាហ្នឹងវាយស្លាប់ទៅមិនតែងចង់ប្រកែកហែផោះតាងឃើញនឹងមកគាត់បបិចទ្រព្យវាយគាត់ស្លាប់ទៅពិខុសំលន់មកឲ្យខ្អល់អើមកពីស្ដាប់ធរហ្នឹងបានជាវាយស្លាប់ហ៎បើគាត់ទៅផ្ទះតាំងពីល្ងាចទៅវាគ្មានស្លាប់ទេមកពីនៅស្ដាប់ធម៌ហ្នឹងឯងណែគេចោតប្រកាន់អញ្ចឹងដល់ឡើយគេចោតប្រកាន់អញ្ចឹងទៅបានប្រពុតទ្រង់សំដែងប្រាប់ថាមិនមែនដូច្នោះទេមិនមែនអយុត្តិធម៌ទេភិក្ខុទាំងឡាយយុត្តិធម៌ណាស់ពីជាតិមុនគាត់ជាអ្នកចម្លងដកឲ្យគេឃើញប្រពន្ធគេស្អាតឃើញគេមានទ្រព្យសម្បត្តិវាយសម្លាប់គេតដើមយកទ្រព្យសម្បត្តិគេយកប្រពន្ធគេឥឡូវកម្មនឹងវាតាមតន់បានជាឲ្យគេវាយគាត់ស្លាប់អញ្ចឹងអញ្ចឹងទៅស្លាប់ពេលហ្នឹងដោយសារកម្មពីនោះប៉ុន្តែអំពើបុណ្យដែលគាត់ធ្វើហ្នឹងគាត់ត្រូវទទួលបានអត់បាត់បង់ទេនេះច្បាប់កម្មអញ្ចឹងឯងយំខដែរនាងសាមាវតីបំរើព្រះអង្គជាមួយនឹងបរិវាររាប់រយនាក់បំរើអើយបំរើព្រះអង្គទំនុកបំរុងប្រាប់តែមានសត្រូវគេមើលងាយគឺនាងមារកន្ធយានាងមារកន្ធយានឹងប្រវត្តិនាងពីដើមនឹងស្អាតដាច់គេណាញោមសម្បល់សម្បកនាងនឹងដូច7 8ភ្លឺមនុស្សយើងរាល់ថ្ងៃគ្រាន់តែឃើញល្មមតែសារថាអើកូនគេស្អាតណាស់កូនគេល្អប៉ុន្តែនាងមារកន្ធយានឹងភ្លឺយប់ឡើងព្រាលៗដូច7 8អញ្ចឹងដល់ឲ្យកូននឹងវាស្អាតពេកទៅតដឹងគេមកតដឹងអាពុកម្ដាយមិនឲ្យទៅនរនេះមិនសមឲ្យទៅនរនោះមិនសមបាទអញ្ចឹងហើយនឹកឃើញថាវាមិនពំនឹងកូនអញសោះតែថៃដីមកតដឹងមិនឲ្យសោះប្រាប់សម័យថ្ងៃមួយតាព្រាមនឹងដើរឃើញប្រពន្ធអូសាមណៈនេះស្អាតណាស់បើបានកូនអញសមគ្នាទៅមកអូទៅខាត់នេះសាមណៈឈប់ចិននៅតែនឹងហើយខ្ញុំលើកូនឲ្យមិនបាច់ទៅទៀតខ្ញុំលើកូនឲ្យនឹកឃើញថាទៅលើកូនឲ្យឲ្យភ្លាមព្រោះកូនគាត់នេះវាល្បីដាច់គេទៅហើយ
ប្រពន្ធក៏គង់ចាំអញ្ចឹងឯនេះវងទៅដល់ប្រាប់ប្រពន្ធណែឯងមកហៅកូនមកដាក់កម្រងផ្កាយឲ្យមកខ្ញុំរកប្តីឲ្យកូនបានណាតបទៅជួបប្រាប់ទៅនាំគ្នាមកទាំងយាយទាំងតាទាំងកូនកំមុំមកដល់រកប្រពន្ធមិនឃើញហីឯងថានៅចាំទាំងហ្នឹងថាយកបាត់ទៅឯណារកចុះរកឡើងឃើញស្នាមជើងព្រះអង្គមួយហាយាយនឹងគាត់ចេះទាយប្រកែគាត់ថាអើឲ្យវាមនុស្សនឹងមិនមែនមនុស្សមកយកកូនយើងទេមនុស្សអស់កិលេសតាស្នាមជើងនឹងមនុស្សអស់កិលេសហើយតានឹងថាអើវាគ្មានទេម៉ែវាឯងក៏តែចេះមនុស្សប្រុសណាដូចក្កើអញ្ចឹងទៅដាក់ចំណីដល់វត្តតាបាក់ហើយបើអញ្ចឹងកុំតែខ្វល់ឲ្យតែឲ្យទៅយកកុំសភ័យអញ្ចឹងក្បួនទាយគេចេះទាយឆុតតាំងជំនាន់នោះម៉េចខ្ញុំណាគ្រាន់តែមើលលក្ខណៈហ្នឹងគេដឹងភ្លាមរកឃើញព្រះអង្គគង់នៅក្រោមដើមឈើមួយហើយស្រាប់តែចូលទៅមកយើងលើកូនឲ្យឯងស្ដឹកមកយើងលើកូនឲ្យប្រពន្ធមិនស្ដីអីព្រះអង្គសំដែងធរឲ្យស្ដាប់សំដែងពីរូបរាងកាយរបស់មនុស្សទោះបីជាល្អប្រពន្ធណាក៏ដោយញោមចំណាំមើលចុះប្រពន្ធតែងតែឲ្យយើងពិចារណានៅអសភៈកម្មដ្ឋានអរិយកម្មដ្ឋានកម្មដ្ឋានដែលយាយតាសមាទានសិលជាពិសេសយាយតាស្រុកយើងនឹងសមាទានសិលត្រូវតែពិចារណាជានិច្ចនោះមាន4មាន4យ៉ាងញោមណាពុទ្ធាននូវសតិរណិតដល់គុណប្រពុតហើយមេត្តានូវសតិមានធម៌មេត្តាដល់សត្វទាំងឡាយពីព្រោះសត្វទាំងអស់ញាតិញោមទាំងអស់សុទ្ធតែធ្លាប់ធ្វើបងប្អូននឹងគ្នាណែនាំមាននិស័យគ្នាវិចិត្រមុនកូនចៅជាមួយគ្នាបងប្អូនជាមួយគ្នាទេអាយទី3នេះឲ្យយើងពិចារណាថាអសភៈមនុស្សយើងនឹងវាអសពតាំងពីចុងសក់ដល់បាតជើងណាញោមបរិភោគចូលទៅសិតតែរបស់ឆ្ងាញ់របស់ឆ្ងុយមិនបាច់ចាំដល់ចេញមកវិញទេគ្រាន់តែជក់ក្នុងមាត់នឹងខ្ជាក់មកឲ្យគេហូបគេមកផងហើយបៀមឲ្យទៅយូរខ្ជាក់មកហាត់ខ្លួនឯងមើលទៅដឹងណាញោមឲ្យរបស់ខ្លួនយើងចូលទៅសិតតែកោប៉ុន្តែចេញមកវិញសិតអត់ល្អទាំងអស់ញើសក្អែលរបស់យើងអត់មានល្អតណាទេតាំងតែពីចុងសក់ដល់បាតជើងសិទ្ធិជារបស់មិនល្អដោយប្រពុតសំដែងតសន្តេហោរីរូបរាងកាយពោតិសយរោគកណិតធាំងជាសម្បុកនៃរោគបាក់ផាំងគុណងជារបស់ពុកផុយទៅវិញទៅទេកិនតិចទៀតទៅវាជ្រៀងវាជ្រួញវាយ៉ាប់ទៅបានតែភ្លើងឆេះតែប៉ុណ្ណឹងឯងយាយតាពីរនាក់អង្គុយស្ដាប់ចូលចិត្តស្ដាប់ធម៌បានហ្មងសម្រាប់ដល់អាណាគាគេប្រែថាអ្នកអត់មានផ្ទះសម្រាប់ដល់អាណាគីហើយលែងសំបងបួសតែមកទាំងយាយទាំងតាលែងនៅផ្ទះបួសទាំងពីរនាក់និយាយពីកូនកំមគេស្ដាប់ធေါ်ជាមួយគ្នាគេសម្រាប់លន់ឯងអត់សម្រាប់អីចងកំនុំជេរព្រះខឹងហ្មងម៉េចមកស្ដីឲ្យអញថារូបអញអាក្រក់គេទៅសើថាអញស្អាតគ្រប់គ្នាសមណៈនេះលែងមកទៅរូបអាសពរូបមិនល្អខឹងចងកំនុំនឹងព្រះអត់បានសម្រេចអីជេរខឹងព្រះទៀតឪពុកម្ដាយឃើញថាគាត់ទៅបួសហើយចឹងយកកូនទៅផ្ញើនឹងឪពុកមីឃើញកូននឹងវាស្អាតពេកយកទៅថ្វាយស្ដេចក្រែងបានរង្វាន់ខ្លះស្ដេចក៏ទទួលយកទៅនាងនឹងបានទៅនៅក្នុងវាំងទៅហើយស្រាប់តែវាឃើញនាងសាមាវតីនឹងទំនុកបំរុងជាមួយប្រពន្ធចំណែនហ្មងស្អប់ហ៎ជួលគេមកជេរព្រះថែមទៀតជួលគេជេរណាញោមបានអ្នកដែលជេរគេប្រមាណវាសិតប្រឡងបញ្ចូលខ្លួនឯងវិញទេអំពើកម្មយើងធ្វើនោះឲ្យរបស់គេបើគេយកគេយកហើយឲ្យល្មុតឲ្យខ្នោទៅគេបើគេយកគេយកគេយកទៅបាត់ទៅហើយបើគេមិនយកទេវាបានតែអ្នកឲ្យវិញហ្នឹងដែលអាត្មាឡើងទៅលេងផ្ទះញោមអញ្ចឹងប្រគេនមលូប្រគេនស្លាប់បើអាត្មាយកទៅបោះអាត្មាហើយហើយតែអាត្មាមិនយកទៅទេបោះម្ចាស់ផ្ទះនឹងវិញអដែលយ៉ាងណាមិញអ្នកជេរគេអញ្ចឹងដែរជេរគេដាក់ទំនាយគេច្រើនបើគេយកទៅម៉េចទេតែគេមិនយកមកខ្លួនឯងវិញតែងោះហើយនាងនឹងមិនជេរខ្លួនឯងជួលគេជួយជេរទៀតហ
ដល់តែឃើញញាងសាមាវតីនឹងទៅពង្រើព្រះខាងហ្មងលួចដុតផ្ទះពេលដែលញាងនៅកំពុងជុំជាមួយបរិវាររាប់រយនាក់លួចដុតឆេះខ្ទេចស្លាប់ទាំងញាងនឹងបាត់ទៅទៀតគេឆ្ងល់លាន់គេថាម៉េចក៏ធ្វើបនមិនជួយណោះញាងនឹងទៅបំរើព្រះរាល់ថ្ងៃម៉េចក៏គេដុតស្លាប់ទាំងរស់អញ្ចឹងបននឹងគ្មានចេះជួយអីទេបានប្រពុតសំដែងបំភ្លឺរឿងហេតុផលហ្នឹងនាងធ្វើបន់នឹងវាពិតជាបានបន់មែនប៉ុន្តែនាងដែលត្រូវគេដុតទាំងរស់នឹងមកពីអីមកពីជាតិមុនណែណោនាំបរិវារនឹងទៅងូតទឹកហើយដល់ទៅងូតទឹកទៅងើបឡើងមកវិញទៅដុតសម្រះអាំងដុតទៅវាផ្លេចគិតមើលបច្ចេកពុតគង់នៅក្នុងសម្រះហ្នឹងប្រាប់ទៅមើលស្គាល់ហាបច្ចេកពុតអង្គហ្នឹងនិមន្តចូលវាំងញឹកញាប់ណាស់បើអញ្ចឹងហើយតែឯងដុតទៅតែតដឹងដល់ព្រះរាជាមកក៏ព្រះរាជាយកទោសហ៎បើអញ្ចឹងបំបត្តិខុសតាំងឯហើយកុំឲ្យដឹងហោះដុតតែហ្មងពុកសម្រះថែមដុតបច្ចេកពុតហ្នឹងបើណាដុតអីក៏មិនឆេះដែរណែកម្មពីតនឹងហើយញោមបានជានាងត្រូវគេដុតទាំងរស់ហ្នឹងគេដែរប៉ុន្តែបើនាងសងផុតទៅវាឆាប់ផុតអាអំពើដែលនាងល្អធ្វើប្រមាណហ្នឹងនឹងឲ្យផលនាងបរិបូរឡើងវិញនេះហើយជាផលរបស់កម្មអញ្ចឹងយើងរាល់ថ្ងៃបានសក់បានជួបបានព្រាត់យើងត្រូវទាញអារម្មណ៍ដាក់ទៅហ្នឹងវាសត្វតែកម្មរបស់យើងពីមុនមកទេប៉ុន្តែទាញអារម្មណ៍ដាក់ហ្នឹងមិនមែនឲ្យយើងផ្ដេកផ្ដួលទៅទេត្រូវតែព្យាយាមត្រូវតែខំដូចប្រពុតអញ្ចឹងគេទាយថាព្រះអង្គមុខក៏បានត្រាស់ឮតែអញ្ចឹងមិនមែនព្រះអង្គផ្ទុំដេករងចាំឲ្យត្រាស់ឯណាតែមិនព្យាយាមក៏អត់ត្រាស់ដែរហើយចេះអញ្ចឹងបានជាក្មេងខ្មាំងក៏អញ្ចឹងដែរអាត្មាដូចជាធ្លាប់និទានជូនដែរសាមណេរហ្មងមកបួសហើយញោមប្រាប់គេចាប់ដោតគូទៅលបងហូរឈាមឲ្យលះហាច់ដល់តហូរឈាមលំបាក់វេទនានៅតែនឹកដល់គ្រូឧបជាទៀតសាមណេរហ្នឹងកំណត់ល្អញោមណានឹកឃើញតែស្មាហ្នឹងដាំទឹកប្រគិនគ្រូឧបជាដងទឹកប្រគិនគ្រូឧបជាអញឥឡូវបើអញជាប់គូនឹងលបងឬអត់រួចអញ្ចឹងមកតែអញនឹងស្លាប់ហើយបានណាគេបង្រើគ្រូហើយលំបាក់វេទនាប៉ុណ្ណឹងបានប្រពុតត្រង់សំដែងប្រាប់នឹងហើយសពមុខលោកនេននឹងពីជាតិមុនជាកូនក្មេងចេះតែលេងចាប់សត្វកតុំរុយក្តិចកតុយដោតស្មៅដោតច្បាំងឲ្យហោះទៅសបាយសោចម៉ែចេះតែខាត់ថាកូនកុំលេងអញ្ចឹងកូនហេត្រូវតែលេងអញ្ចឹងសបាយបើម៉ែឯងមិនឲ្យដោតម៉ែឯងឥឡូវដល់អញ្ចឹងទៅម៉ែបណ្ដោយឲ្យកូនលេងដោតសបាយអញ្ចឹងទៅស្លាប់ទៅធ្លាក់នរកអស់កាលយូរណាស់មកទៅហើយដល់ឡើយមកកើតជាមនុស្សហ្នឹងវាស្រាប់តែបានបួសហើយនឹងអាកម្មនឹងវាតាមទាន់ត្រូវគេចាប់ដោតគូតែចឹងវិញទៅញោមឃើញណែមនុស្សយើងមិនថាអ្នកមានមិនថាអ្នកក្រទេថ្ងៃណាមួយគង់តែដល់កម្មនឹងវាតាមទាន់អ្នកតែថៃដោយអបតកៈតែថៃណែញោមស្លាប់ចោលទ្រព្យសម្បត្តិអត់បានប្រើការក៏មានដែរអ្នកខ្លះមានយសៈល្បីល្បាញមិនទាន់បានសบายប្រមាណផងស្លាប់ទៅវិញក៏មានដែរអាការស្លាប់អាការរងទុក្ខអាការលំបាកនឹងហើយដែលគេឲ្យឈ្មោះថាវិបាករបស់កម្មកូនធម្មមានសោកមួយឈ្មោះថាកុណាលៈញោមឲ្យគ្រាន់តែកើតឡើងនិយាយពីស្អាតអូយស្អាតដាច់គេភ្នែកនឹងល្អណាស់ព្រះរាជាឃើញអញ្ចឹងអស្ចារ្យណាស់ថ្ងៃកើតនឹងមកវាល្អល្អអ្នកណាបានឃើញញោមឲ្យអញ្ញឹមទាំងអស់យាយណាមុខកញ្ញូវមិនដែលអញ្ញឹមក៏ដែរមកឃើញតែមុខកូននឹងធំមុខបានទេដឹងតែអញ្ញឹមតែហ្មងអាយចកូននឹងវាស្អាតម្លេះភ្នែកនោះវាថ្លាល្អទៅទៀតស្ដាច់ហៅសេដ្ឋីមកសួរថាណែលោកដាល់មានប្រទេសកុមារណាល្អប៉ុណ្ណឹងណែសេដ្ឋីថាមិនដាល់មានទេប្រងឲ្យមានតែសត្វចម្លែកមួយនៅព្រៃហមពៀនសត្វកូណាលៈនឹងមានភ្នែកថ្លាប៉ុណ្ណឹងស្ដាច់ទៅចង់ដឹងឲ្យគេចាប់សត្វកូណាលៈនឹងយកមកមើលអូភ្នែកថ្លាដូចកូនអញមែន
ក៏ដាក់ឈ្មោះកូននឹងថាកូនណាឡាហើយកូនស្ដាច់ធំមាសោកស្ដាច់ល្បីរូបគាត់ល្អទៀតល្អមកពីអីជាតិមុនគាត់ជួសជុលចេតិយផងគាត់កសាងពុទ្ធរូបផងបានកើតជាស្ដាច់ហើយរូបល្អនោះល្អយល្អស្រាប់តែមានប្រពន្ធមានអីស្អាតចឹងទៅញោមដល់ល្អពេលចឹងទៅថ្ងៃមួយនោះម្ដាយមីងនឹងទ្រាំបានទៅចែកចង់ក្មួយឯងនឹងដើម្បីចង់មេត្រីតាមផ្លូវស្នេហាខុសប្រពៃណីហើយក្មួយនឹងជាអ្នកកាន់ធរអាមិនព្រមដល់តែមិនព្រមម្ដាយមីងនឹងវាខ្មាស់គេឯងជាស្រីផងទៅហៅលួងគេប៉ុណ្ណឹងហើយគេមិនព្រមឯងកុំឲ្យខ្មាស់គេសម្លាប់ចោលធ្វើបាបក៏ធ្វើល្បិចថាធ្វើល្បិចថាឲ្យទៅកម្ចាត់សត្រូវនៅជុលទល់ដែនអីចឹងទៅញោមណាដល់តែកូននឹងទៅកម្ចាត់សត្រូវនៅទល់ដែនហើយចឹងទៅខ្លែងជាព្រះរាជសារថាស្ដាច់ធម្មមាសោកនឹងឲ្យគេខ្វេះភ្នែកកូននឹងញោមមកដល់គេមកខ្វេះភ្នែកអត់មានណាហ៊ានគេខ្វេះភ្នែកទេអត់មានណាហ៊ានទេស្រាប់តែឲ្យមាសគេឥឡូវណាហ៊ានខ្វេះភ្នែកឲ្យមាសដល់ចឹងទៅស្រាប់តែមានមនុស្សស្គួតម្នាក់នោះមិនសូវគ្រប់ចូលមកខ្វេះភ្នែកញោមខ្វេះមួយដាក់លើបាត់ដៃកំពុងតែបកាច់បកិនឈឺរោហើយខ្វេះមួយទៀតយកភ្នែកមកដាក់លើបាត់ដៃកុមារនឹងភ្នែកដល់ល្អត្រូវងឹតទាំងពីរយ៉ាងវេទនាគេបណ្ដេញចេញចាក់នគរញោមដើរសុំទានគេតាំងពីអ្នកប្ដីប្រពន្ធណាញោមណាអើយក៏លំបាកយ៉ាងហ្នឹងឲ្យកូនស្ដាច់សោះមិនក៏ត្រូវគេបំបាច់បំបាក់អីគេកំចាយចេញពីវាំងដល់ថ្នាក់គេខ្វេះភ្នែកយ៉ាងហ្នឹងមកពីអីជាតិមុនញោមមកឲ្យប្រាប់តែមេឃនោះវាភ្លៀងដល់តែភ្លៀងសัตว์នោះវាចូលជ្រកនៅក្នុងរូងភ្នំអីហ្នឹងគេអ្នកបាញ់សัตว์ដើរទៅឃើញសัตว์ប្រហែលជា100សัตว์នៅក្នុងរូងភ្នំល្អណាស់អញ្ជូនដុំថ្មរៀបពតឲ្យចិត្តទាំងអស់នៅហើយនៅក្នុងរូងភ្នំនឹងអត់ទៅណារួចទេអីចឹងខ្លាចសัตว์នឹងចាញ់រួចទៀតចាប់សัตว์ទាំង100នឹងចាក់ភ្នែកឲ្យខ្វាក់ទាំងអស់ហើយបើវាងឹតភ្នែកទៅពងអត់ចំណីអាហារនឹងវាងាប់បដាហើយវាបោលចាញ់រួចទេមួយថ្ងៃយកមួយញោមឲ្យកម្មពីរបស់គ្នាតន់ពីកាលនោះអាសัตว์ទាំងអស់នោះវាដេញតន់បានគេខ្វេះភ្នែកទាំងរស់នឹងញោមក៏ដែរអញ្ចឹងបានន័យថាវិបាករបស់កម្មខាងល្អក៏ឲ្យផលខាងអាក្រក់ក៏ឲ្យផលដែរអាខាងល្អធ្វើឲ្យគាត់កើតមកមានរូបល្អធ្វើឲ្យគាត់កើតមកជាស្ដាច់អានឹងខាងវិបាកល្អហើយដល់អាខាងអាក្រក់បានជាស្ដាច់ហើយត្រូវគេខ្វេះភ្នែកញោមកណ្ដាលអញ្ចឹងមនុស្សយើងថ្ងៃហ្នឹងអញ្ញមអញ្ញែមថ្ងៃក្រោយកើតទុកណាញោមណាថ្ងៃហ្នឹងសោកសប្បាយថ្ងៃក្រោយទឹកភ្នែកក៏មានដែរអញ្ចឹងសុទ្ធតែវិបាករបស់កម្មនឹងវានាំមុខមករួចស្រេចហើយបើយើងនិយាយឲ្យក្បោះក្បាយលើសនឹងទីទៅទៀតទៅអ្នកធំធំប្រហែលប្រពុតជាគ្រូយើងប្រហែលមោកលៀនមានរិទ្ធបកែក៏គេចមិនផុតពីវិបាកកម្មនឹងដែរមោកលៀនប្រេណពៀនទៅចោល500វៃឡើងខ្ទេចឆ្អឹងនៅប៉ុនក្របអង្គរទេបានឆ្អឹងនឹងមកផ្គុំគ្នាវិញបានជាមោកលៀនមកថ្វាយអង្គមលាផងប្រេណពៀនរឿងបបកម្មរបស់លោកគេវៃ500ជាតិមកដល់ហើយមកពីអីពីជាតិមុនជឿតាមពាក្យញុះញង់ប្រពន្ធយកម្ដាយទៅសម្លាប់ម្ដាយឪពុកចាស់ហើយងឹតភ្នែកប្រពន្ធនោះមិនប្រកបដោយកលងធោះបញ្ញុះប្ដីឲ្យយកទៅសម្លាប់ប្ដីនឹងថាមិនយកទេខ្លាចការຕົកលំបាកហេត្រូវតែយកទៅសម្លាប់ដល់តែអញ្ចឹងទៅសុខចិត្តយកទៅតាមប្រពន្ធបោអាទេសទៅដល់កដាលផ្លូវទៅក៏ធ្វើជាល្បិចដាក់ថាដំបងថាយកម៉ែឪទៅស្រុកភូមិឯណោះអញ្ចឹងទៅញោមណាដល់ទៅដល់កដាលផ្លូវក៏ឈប់ម៉ែឪកាន់ខ្សែគោឲ្យខ្ញុំបន្តិចខ្ញុំមានកិច្ចចោះបាត់ដៃបាត់ជើងលីទៅទៅប្រទេសទៅតែមកមកវិញដោសំឡេងធ្វើសំឡេងចោលអាណាយកអាទេមកជប់ទៅនឹងវាយទៅទៅប្រទេសនឹងវាយម្ដាយភីងវាយឪពុក
ហើយប្រាប់តែពុកម្ដាយស្រែកថាកូនអើយកូនខ្លួនឯងរត់ទៅកុំមកឲ្យសោះតែកូនឯងមកចៅវាយកូនឯងពីព្រោះចៅកំពុងវាយម៉ែវាយឪអាម៉ែចាស់ឪចាស់ស្លាប់ទៅកុំអីដែរដល់ចឹងឮតែប៉ុណ្្នឹងសង្វេគខ្លួនតលាក់ស្ទុលអទេសຕົកទៅប្រាប់ម៉ែថាខ្ញុំដេញចៅទៅបាត់អស់ហើយឥឡូវតោះយើងទៅផ្ទះវិញយកមកដល់ឈឺរ៉ាំរៃស្លាប់ទៅអ្នកខ្លះច្បាប់កាពីខ្លះថាស្លាប់តាំងពីអង្ការនោះបោះចោលកពោតព្រៃបាត់ទៅកម្មពីតែប៉ុណ្្នឹងធ្លាក់នរោរងទុករាប់លានសែនឆ្នាំមកតហើយមិនទាន់អស់កម្មមកកើតជាមនុស្សជាតិណាក៏ត្រូវស្លាប់ដោយសារពីវាយដែរញោមក៏ដែររហូតអាជាតិចុងក្រោយនឹងបានត្រាស់ហើយនៅតែគេវាយទៀតបានសម្រេចដល់អរហន្តហើយនៅតែគេវាយទៀតមកពីកម្មពីហើយបើនិយាយពីមេសាសនាប្រពុតយើងនឹងក៏ព្រះអង្គសម្ដែងពីវិបាករបស់ព្រះអង្គដែរមើលក្នុងគម្ពីរអបទានភាគ72 73 74មានសម្ដែងពីវិបាករបស់កម្មវិបាករបស់ព្រះអង្គអតណោបពកម្មវត្ថុណែសម្ដែងចេះព្រះអង្គឲ្យអនន្តដងទឹកមកថ្លាទឹកទៅជាល្អមកវិជាតិមុនព្រះអង្គចាំគោខੰគោពេកវាយគោបង្អត់ទឹកឲ្យលើទឹកនឹងឲ្យតល្អបានឲ្យគោផឹកបានអនន្តដងទឹកមកទឹកថ្លាទៅជាល្អខ្ញុំគិតថាកម្មពីតាមតាន់ដែរតាព្រះអង្គមានបញ្ជូនធ្លាក់ប្រលោហិតមកពីអីវិជាតិមុនយើងហៅតាមសពថ្ងៃគេថាជើងកានជើងកានប្រចាំភូមិដែរតាមានអ្នកភូមិដតីមករស់រឿងក្នុងភូមិនឹងព្រះអង្គវាយសម្លាប់គេដល់អញ្ចឹងកម្មពីមកតាមព្រះអង្គរស់ជាតិមកជាតិនឹងកើតជាព្រះហើយនឹងត្រាស់ជាប្រពន្ធហើយនឹងនៅតែមានបញ្ជូនធ្លាក់លោហិតនឹងមកពីក្រមគ្រាអវ័យគេនឹងឲ្យគេក្រមគ្រារបៀបមិនខ្លះឥឡូវខ្លួនឯងនៅតែរងទុកណាស់ព្រះអង្គសំដែងអញ្ចឹងដែរតាហើយព្រះអង្គមុននឹងប្រេណពៀនទៅចេះចុកចង្គំចេះចុកចកេះឈឺឆ្អឹងឆ្អែងដែរមកពីអីអានឹងឆ្លោះតោះបងប្អូនឯងរឿងទ្រព្យសម្បត្តិវាយបងប្អូនឯងសម្រាប់វាយឆ្លោះតោះគ្នាយកទ្រព្យសម្បត្តិបានជាកម្មពីអញ្ចឹងដែរញោមគាត់ដែរបងធ្វើទុក្ករៈកិរិយាលំបាកដល់6ឆ្នាំមកពីអីអង្ការព្រះវិហារបានត្រាស់ដឹងឡើងពោលពាក្យមិនស្រួលអ្ហាបាទវាងាយទេត្រាស់ជាប្រពន្ធនោះមិនមែនត្រាស់ងាយងាយទេណាគេធ្វើទុក្ករៈកិរិយាគេតស៊ូយូរណាស់បានត្រាស់បានប្រពន្ធត្រាស់មែនហើយទៅថាអញ្ចឹងទៅកម្មពីប៉ុណ្ណឹងប្រមាថកាតពីបន្តិចបន្តួចតែប៉ុណ្ណឹងបានធ្វើឲ្យព្រះអង្គនឹងឯងទុក្ករៈកិរិយាលំបាកដល់6ឆ្នាំខ្ញុំក៏ដែរព្រះអង្គសម្ដែងពីបុព្វកម្មរបស់ព្រះអង្គក៏គិតអត់ផុតដែរហើយចុះចំណងយើងមានគិតឯណាផុតញោមអ្នកខ្លះល្ងងទៅជាចេះអ្នកចេះទៅជាល្ងងណាញោមជាតិនឹងល្ងចេះមែនប៉ុន្តែកុំដៀលអ្នកល្ងងប្រយ័ត្នទៅជាតិក្រោយល្ងងវិញណាដោយចលបនកៈកើតមករៀនអីមិនចេះមកពីមើលងាយគេអាងឯងចេះអ្នកខ្លះឃើញគេកមឃើញគេបាក់បែកធ្វើសម្រាប់បាក់បែកកមតាមគេកើតឡើងកមរាប់រយជាតិមកពីកម្មពីទាំងអស់នឹងហើយវិបាករបស់កម្មវិបាករបស់កម្មបើយើងគិតឲ្យមែនតែនទៅពុទ្ធបរិស័ទមិនអាចគិតផុតយ៉ាងនឹងបានលោកសំដែងថាយើងមានសធាមួយទៀតថាកម្មមេសកតាសធាជឿថាវិបាករបស់កម្មអំពើដែលយើងធ្វើនឹងជាម្ចាស់របស់យើងហើយជាកម្មសិទ្ធិហើយសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតណែសុភមៈមាននប់កូនតោតីយព្រាមនឹងទទួលសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនចុះមិនក៏មនុស្សយើងកើតឡើងក៏វាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានរោគបាក់បែកកោមតាមគេកើតឡើងកោមរាប់រយជាតិមកពីកម្មពីទាំងអស់នឹងហើយវិបាករបស់កម្មវិបាករបស់កម្មបើយើងគិតឲ្យមែនតែនទៅពុទ្ធបរិស័ទមិនអាចគិតផុតយ៉ាងនឹងបានលោកសំដែងថាយើងមានសធាមួយទៀតថាកម្មមេសកតាសធាជឿថាវិបាករបស់កម្មអំពើដែលយើងធ្វើនឹងជាម្ចាស់របស់យើងហើយជាកម្មសិទ្ធិហើយ
សត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតណែសុភមៈមាននប់កូនតោតេយព្រាមនឹងទៅទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនចុះមិនក៏មនុស្សយើងកើតឡើងក៏វាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានរោគតិចនឹងមកពីអីព្រះអង្គព្រះអង្គទ្រង់សម្ដែងតកម្មមេសកាមានអវៈកម្មទាយាទាកម្មយោនីកម្មពន្ធុកម្មបដិសរណាយ៉ាងកម្មង្សតេតិបេតិយៈទីទាំងហើយណបណៃតតាយៈដូច្នេះជាដើមអញ្ចឹងទៅញោមថាសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតមានកម្មជាមរតកមានកម្មជាទីរលឹកបើធ្វើកម្មណាហើយទូល្អក្តីអាក្រក់ក្តីកម្មនឹងវានឹងឲ្យផលតាមនឹងដែរសុខមៈមានុថាស្ដាប់អត់បានទេហើយព្រះអង្គសម្ដែងម្ដងទៀតញែកពីក្តីឲ្យពុះស្ដាមកខ្ញុំព្រះអង្គស្ដាប់អត់យល់ដល់អញ្ចឹងបានព្រះអង្គថាបើអញ្ចឹងសុខមៈមានុចាំស្ដាប់ចោះអ្នកណាដែលមើលងាយគេអ្នកនឹងកើតឡើងមិនបានតកូលខ្ពង់ខ្ពស់ទេនឹងបានកើតក្នុងតកូលថោទៀតអ្នកណាបៀតបៀនគេអ្នកនឹងអត់បានសុខទេកម្មពៀននឹងឲ្យយើងមានទុក្ខលំបាកចេះតែមានជំងឺផ្លូវកាយផ្លូវចិត្តនឹងលំបាករហូតអ្នកណាលួចរបស់គេអ្នកនឹងឯងរស់មានបានអីវាមិនចេះគង់ទ្រាប់ទេវាចេះតែភ្លើងឆេះចោលលួចទឹកលិចវាចេះតែខាតចេះតែចាញ់បោកគេរហូតមកជាតិនឹងមិនដែលបានចំណេញសោះមានអីបន្តិចគេលួចបាត់ភ្លើងឆេះកាន់ទិញដូររបស់នេះចំតែរបស់ខូចចំតែរបស់អន់ឃើញតែចាញ់បោកគេមកពីកម្មពីឯងធ្លាប់លួចគេពីមុនមកបានជាមានសេងបន្តិចបាត់គ្រាន់តែស្បែកជើងបាត់នឹងអស់ប្រមាណគូរយទេតែប៉ុណ្្នឹងនេះបាត់មកគូទៅប៉ុណ្្នឹងនោះបាត់មកគូអើថាជាមុនធ្លាប់លួចរបស់គេដែរចេះញោមក៏ដែរនឹកឃើញអញ្ចឹងអើអញអ្នកខ្លះទៀតអាយុខ្លីបានយុសាឲ្យនេះក៏ឆាប់ស្លាប់មានកូនសិតទៅធ្វើការធំនេះក៏ឆាប់ស្លាប់មានទ្រព្យសម្បត្តិមកកកឯនេះក៏ឆាប់ស្លាប់ថាមកពីឯងនឹងវាកម្មពៀសម្លាប់គេពីមុនមកដែរខ្ញុំក៏ដែរអើចុះអ្នកខ្លះមិនក៏រៀនប៉កែថាអ្នកនឹងឯងស្ដាប់ធម៌ដោយគោរពពីជាតិមុនមកអ្នកនឹងឯងស្ដាប់ពាក្យព្រានបដៅឪពុកម្ដាយដោយគោរពស្ដាប់គេនិយាយណែនាំដោយគោរពស្ដាប់គ្រូដោយគោរពពីមុនមកអើចុះអ្នកនេះមិនក៏កើតឡើងក៏អើមកពីជាតិមុនហ្នឹងគេស្ដាប់ធម៌ឯងមិនចង់ស្ដាប់គេសំដែងឲ្យស្ដាប់ឯងមិនចង់ឮឯងធ្វើមិនឮម៉ែឪបញ្យលណែនាំឯងធ្វើមិនឮមកពីខ្លួនឯងវាចង់មិនឮហ្នឹងបានគេឲ្យកើតមកវាមិនឮហ្នឹងវាកោឲ្យវាថ្លង់អាថ្លង់ហ្នឹងមកពីវាមិនចង់ឮហើយអាកោហ្នឹងនិយាយប្រឡប់គេស្ដាប់ធម៌គេធ្វើអីឯងមិនឲ្យគេស្ដាប់ទេនិយាយប្រឡប់គេបានជាកម្មវាដាក់ទោសមាត់ហ្នឹងកុំឲ្យប្រកែកនិយាយទៀតណាញោមកណែវាកោអញ្ចឹងអ្នកណាភូតកុហកគេសំឡេងអត់ល្អថ្មិញមិនល្អមាត់មិនល្អនិយាយទៅគ្រាន់តែលឺដាក់មីក្រូគ្រាន់តែនិយាយទៅគេស្អប់ទៅហ្មងមិនទាន់ឃើញមុខផងហើយអ្នកណាដែលមិនកុហកគេញោមគ្រាន់តែកាហែមក៏គេចង់ស្ដាប់ដែរហើយមនុស្សអីក៏អស់ចាមលឺតែសំឡេងមួយម៉ាត់អ្នកជីកង់ក៏ចង់ឈប់ដែរចង់ស្ដាប់គាត់និយាយថាម៉េចណែឮតែសំឡេងគេស្រឡាញ់ក៏មាននឹងអ្នកមិនកុហកគេអ្នកណាធ្វើបាបប្រពន្ធគេកូនគេដាច់កាមេញោមណាអ្នកនឹងឯងខ្លួនឯងនឹងកើតមកមិនល្អទេកើតមកជាសត្វដែលគេគ្រាវរាប់រយជាតិឲ្យតែកើតមកចំតែគេគ្រាវផុតពីគេគ្រាវមកទៀតកើតជាមនុស្សមកមនុស្សមិនចំលក្ខណៈស្រីក៏មិនស្រីប្រុសក៏មិនប្រុសតែមកអស់អាកម្មនឹងជាងហើយខ្ទើយនឹងរាប់រយរាប់លានជាតិមកទៀតដល់តែកើតមកជាមនុស្សហើយនោះក៏ចំតែគេធ្វើបាបបានប្រពន្ធទៅក៏គេធ្វើបាបបានកូនគេធ្វើបាបខ្លួនឯងគេធ្វើបាបរហូតអាភ័ព្វណាស់មកពីអីមកពីដាច់កាមេនឹងឯងញុំក៏ដែរហ៎ហើយចឹងហ៎ពុទ្ធបរិស័ទអ្នកណាឲ្យគ្រឿងបរិភោគដល់គេឲ្យគេរស់រៀនអ្នកនឹងឯងមានកម្លាំងនោះវាខ្លាំង
អើចបានទ្រពសម្បត្តិរស់ទីទទួលទានចេះតែមានចេះតែបានសុខសានសบายរហូតអាអ្នកណាបូជាប្រពុតគ្រប់ប្រពុតច្រើនមានដេជះបានកើតឡើងមានយសស័កធំអ្នកណាបូជាព្រះធម៌ច្រើនកើតឡើងមកមានបញ្ញាអ្នកណាទំនុកបំរុងខ្ចង់ផ្ដើមបូជាព្រះសង្ឃកើតឡើងមកមានទ្រព្យធនយើងតែងទៅសូត្រពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនណាងនោះខ្ញុំគាត់ថាមានទាំងអស់អ្នកណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនៅនេះឯងកើតឡើងប្រកែភ្នែកឲ្យល្អអាយុ5 6 7 8ហើយមិនបាច់ប្រើវ៉ែនតាទេមិនបាច់ចាំភ្នែកមកតមទេភ្នែកតែ2ហ្នឹងប្រកែរអាត្មាឃើញមានប្រទះដឹងរឿងចេះដែរលោកអាចារ្យនោះគាត់ចាស់យកតែមែនទេមិនដែលពាក់វ៉ែនតាទេលោកទៅទេសនាលេងវ៉ែនតាលោកក្មេងសោះអត់ដោះទេឆាន់ក៏វ៉ែនតាហើយមើលសភុក៏វ៉ែនតាទេសក៏វ៉ែនតាជិះបើលោកខូចប្រណេតទៅហើយប្រាប់តែអាចារ្យទៅសេឈ្មោះម្ចាស់បនឲ្យលេងហុញមកប៉ុនៗក៏ដៃលោកក៏ភញាក់ព្រឹកដូចមិនគាត់សេធំម្លេះអើឃើញនិគុនវ៉ែនតាមិនដោះហើយប្រហែលជានិគុនអនប្រណេតហើយណែញោមអាត្មានៅឃើញអៀនខ្លួនទៅទៀតដល់អញ្ចឹងដឹងតែមានន័យថាម៉េចហ្នឹងដល់អាតាអាយុ5 6ហើយក៏អត់ពាក់វ៉ែនតាឯងវ៉ែនតាមិនដោះលេងទៅទេអសប៉ុនប៉ុនកដៃឲ្យមកតែហ្មងអញ្ចឹងបានន័យថាណានាឲ្យគ្រឿងប្រទីបដល់គេនឹងឯងបានជាវាកើតឡើងមកភ្នែកវាល្អញោមណាណានាឲ្យសភៅឲ្យបិចប្រដាប់ប្រដារៀនសូត្រអ្នកនឹងឯងសបោឧបករណ៍រៀនសូត្រហើយមានបញ្ញាឆ្លាតឆាប់ចេះឆាប់ចាំអ្នកណាឲ្យគ្រឿងស្លៀកពាក់ដល់អ្នកដទៃកើតឡើងសបោអលង្ការមិនចេះខ្វះតាំងពីខោតាំងពីអាវពីសាវពីស្បៃពីសំពត់ខ្សែកខ្សែដៃគ្រាន់តែបតោងភ្លឺព្រិចសិតតែពេជ្ររាក់ថ្មីព្រោងរលើប្រលំល្អណាស់ញោមដេញរាក់ថ្មីស្អាតមានតាំងគ្រឿងហូលគ្រឿងប្រមងស្លៀកពាក់មិនខ្វះរួចពណ៌សម្បុរស្អាតដោយប្រពុតថាទានណបទាននេនអ្នកដោយប្រពុតត្រង់សម្ដែងតែវត្តតតោហោតេវណ្ណតោណានាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ខ្ញុំក៏ដែរពណ៌សម្បុរល្អដូចនាងឧមាតន្តីអញ្ចឹងមកពីធ្លាប់ឲ្យគ្រឿងសម្លៀកបំពាក់ដល់គេអត់ខ្វះទេអ្នកណាឲ្យចង្ហាន់បណ្ណបាតដល់គេអ្នកនោះឯងកើតឡើងមានចង្ហាន់បណ្ណបាតគ្រប់កើតឡើងមកចេះហូបបាយហូបទឹកគេរុញមកកើតកន្លែងមានកន្លែងបានរកទទួលទានចេះតែមានបានអោះអ្នកណាឲ្យទីសនាសនៈចូលកសាងលបងវត្តចូលកសាងកុដកសាងសាលាឬក៏ទិញកទេលទិញខ្នើយភួយមុងជៀមចំព្រះព្រមរញាំងវាំងនោះដាក់ក្នុងវត្តអត់ងាយកើតខុសកន្លែងទេបើអ្នកមិនបានបំពូជសនាសនៈតកើតអត់ពូជញោមឲ្យអត់មានផ្ទះខ្លួនឯងទេមុខតកើតក្រុមជំរុកហើយហើយមិនក្រុមជំរុកទេក្បែរភ្នក់ក្បែរជ្រានហ្នឹងមកបនុកអញ្ចឹងណាគេចង5ថ្ងៃនៅ5ថ្ងៃទៅគេចងក្រុមដើមឈើនៅក្រុមដើមឈើទៅគេធ្វើភ្នូឲ្យគ្រាន់តែបើគេមិនធ្វើភ្នូឲ្យបក់មូសិលភ្លឺទៅណាពូជ័យវរៈខ្លួនឯងមិនបានដាំបានខ្លួនឯងកើតមកអត់ចេះស្លៀកពាក់ខោអាវដូចជាគោក្បីឆ្កែឆ្មាហ្នឹងអត់ចេះស្លៀកពាក់ខោអាវទេគេរឹងកំណត់អ្នកមិនដាំពូជស្លៀកពាក់ជ័យពមិនដាំពូជស្លៀកខោអាវហើយគេថែមកតុយឲ្យមួយទៅបើខ្លួនឯងវាអត់មានខោមានអាវគេបានកតុយមួយគ្រាន់ក្បត់សម្បីតែស្លឹកអាជាក៏ចេះកម្រើកដែរញោមណាដើម្បីជួយបកមូសតហើយនឹងមកពីមិនដាំពូជនៃចៃវរៈហូចមិនដាំពូជបណ្ណបាតទៀតបាយចាំតាអសល់ពីគេទេអាសល់ពីគេមកពី3មុខចាក់បញ្ចូលគ្នាក៏ឆ្ងាញ់ដែរហើយបើមិនបានអីឆ្អឹងទេឲ្យតែឲ្យពំយទៅបាត់មកពីអីអត់មានកម្មសិទ្ធិខ្លួនទេដោយសារគេទាំងអស់ពីព្រោះឯងអត់បានដាំពូជខ្លួនឯងដល់តែសេនាសនៈហ្នឹងអញ្ចឹងដែរបើយើងអត់បានធ្វើទុកយើងកើតមកក្រុមពនុកជាបានយើងកើតមកក្រុមក្រែក្រុមភ្នួអីចឹងទៅបានដល់ពួកគោពួកកបីឆ្កែឆ្មាហ្នឹងឲ្យគ្នាអត់មានផ្ទះជាកម្មសិទ្ធិទេនៅតែជាមួយគេតែញោមហើយអ្នកណាបានធ្វើគិលានភេសជ្ជៈកើតឡើងមករមែងមាននៅ
សុខភាពគេនឹងល្អมันមានរោគាពៀតៀតមានអីទេសុខសบายស្រួលរហូតដោយវិសាខាអញ្ចឹងហ្នឹងញោមរួចបើណាមិនបានបំពូជលានភេទជ្ជៈឆ្នាំ8ទេនៅនឹងឯងហើយកើតឡើងសម្បូររោគាពៀតៀតមានណាដល់អញ្ចឹងទៅបានយើងនឹកឃើញថាអ្នកណាបានដាំពុយធនាធនៈមានផ្ទះធំតំណុំខ្ពស់អញ្ចឹងនឹងជាកម្មពីរបស់មនុស្សដែលមនុស្សធ្វើយ៉ាងណានឹងត្រូវទទួលយ៉ាងនោះញោមអើយអ្នកណាដែលល្អអ្នកណាដែលអាក្រក់មកពីខ្លួនឯងធ្វើទាំងអស់កុំថាពុទ្ធសាសនាសំដែងឲ្យមនុស្សខ្ជិលដេកចាំព្រេងសំណាងឲ្យអត់ទេពាក្យថាសំណាងកើតពីការសាងបើយើងមិនសាងវាអត់មានសំណាងដោយសំណាបអញ្ចឹងវាកើតពីការសាបបើយើងអត់សាបមិនមានសំណាបដកអង្គគេវាតោះតែយើងសាបឯសំណាងអញ្ចឹងណាយើងដេកចាំសំណាងឯណាអត់ទេបើយើងចង់បានសំណាងធ្វើខ្លួនយើងហើយយើងចង់បានវាសនាតើសារគេថាអើគេមានវាសនាល្អណាហើយចុះវាសនាគឺអីវាសនាគឺកាយប្រយោគនិងបច្ច័យប្រយោគឯចេះកាយប្រយោគអំពើធ្វើដោយកាយវិច័យប្រយោគធ្វើដោយវាចាហើយបើអញ្ចឹងយើងធ្វើខ្លួនឯងទាំងអស់យាយណាគាត់ខំទិញធေါ်គាត់ខំស្វាតជ័យភីវនីដោយមាត់គាត់ខំសពះដោយកាយគាត់ខំធ្វើបុណ្យដោយកាយគាត់កើតឡើងមកមានវាសនាល្អបានរូបឆោមលោមពណ៌ល្អគេដែរយើងថាវាសនានេះល្អណាស់ប្រាប់តកូនគាត់នោះទៀតបានកើតមកបានធ្វើជាអ្នកធំរៀនប្រឡងជាប់ថ្នាក់ខ្ពស់គេថាអានេះមានវាសនាណាបើបានឡើងយុះឡើងសាក់អាចវាសនាមកពីអីកាយប្រយោគគេខំរៀនគេខំគោរពស្ដាប់ឪពុកម្ដាយវិច័យប្រយោគគេខំទិញគេខំហាត់ពុតលត់ដំពាកសំដីគោរពចាស់គោរពទុំតាំងពីតូចមកញោមក៏ដែររហូតដល់ស្ដាប់គ្រូបរៀនគេប្រឡងជាប់ឡើងថ្នាក់ធំឡើងយុះសាក់នឹងឲ្យវាសនាហើយអញ្ចឹងពាក្យថាសំណាងពាក្យថាវាសនាអ្នកណាអ្នកធ្វើខ្លួនយើងអ្នកធ្វើតែដើរនឹងឯងអញ្ចឹងជឿព្រះពុទ្ធសាសនាទីពឹងព្រះពុទ្ធសាសនាគឺទីពឹងខ្លួនឯងអត្តាហេអត្តណោនិថោខ្លួនជាទីពឹងខ្លួនឯងនឹងហើយកម្មៈសកតាញោមឲ្យអត់មានអ្នកណាធ្វើឲ្យយើងទេម្នាក់ម្នាក់មានកម្មជារបស់ខ្លួនកម្មៈសកតាទៅទីគេជឿអញ្ចឹងទៅបានអាត្មាលើកឧទាហរណ៍ជាក់ស្ដែងពីជំនាន់ព្រះនាងសជាតាមកខែមាននប់គេធ្វើបន់គេធ្វើសាលាឆោទៀនគេធ្វើផ្លូវធ្វើផ្លូវហើយធ្វើសាលាឆោទៀនប្រពន្ធទាំង3នាងសធមមាទៅចូលជ្រែកបានធ្វើហើយជាងជាមួយហើយគេមិនចង់ឲ្យចូលផងគេថាគេខ្ជិលធ្វើបន់ជាមួយស្រីស្រីប្របាក់អញ្ញែអញ្ញាយច្រើនគេចង់ធ្វើតែប្រុសៗគ្នាគេទាំង30នាក់30នាក់ផ្លាយនឹងដល់ហើយចឹងនាងនឹងធ្វើល្បិចបានធ្វើហើយជាងនាងមួយទៀតនាងសនន្ទានឹកថាអើបើនេះគេបានទៅហើយជាងជាតិក្រោយគេកើតជួបប្តីទៀតអញមកបបែកទេបើអញ្ចឹងអញធ្វើអីចេះអូអញទៅជីកដងជីកស្រះនៅក្បែរនឹងដល់គេមកជ្រកទៅគេទៅដងទឹកដងស្រះអញប្រើណែដល់តែនាងទៅចិត្តប្រាអាយ៉ាប្រពន្ធគេទាំងពីរគេធ្វើបន់ជាមួយប្តីអញអត់បានអីបបោកបែកជាប្តីអញដាំដើមផ្កាដាំដើមឈើជាមនុស្សទៅឲ្យគេស្រឡាញ់គេចូលចិត្តគេរមណីក្នុងចិត្តគេទៅអញក៏បានបន់ជួបប្តីដែរនាងសជាតាថាអញបាច់ធ្វើបើអញជាប្តីអញជាពុកមីស្រាប់ទ្រពជាមួយតែគ្នាបើប្តីអញធ្វើហើយអញខំមកតែងខ្លួនឲ្យស្អាតជាងគេទៅប្តីស្រឡាញ់អញជាងគេទៅហើយបាច់ចាំខ្វល់អីទេមួយថ្ងៃមួយថ្ងៃអង្គុយលាបកញ្ចក់លាបតែម្សៅលាបតែក្រែមញោមហើយដល់តែពេលគេស្លាប់អស់ទៅកម្មាំងសត្វទេវិភេយតិទៅប្រាប់តែមខៈមាននប់កើតជាបានប្រពន្ធទាំង3ទៅកើតជាទេវតិដាជាមួយបានអង្គុយមើលអស់បាត់នាងម្នាក់ទៅណាគេប្រពន្ធដល់14ប្រាប់តែសម្លឹងចុះសម្លឹងឡើងដោយលោកអាចារ្យគាត់ថាបានទៀងវ៉ែនតាទឹកពាក់ផ្លឹករឹបឲ្យណែនណាបាទអាត្មាដូចជាបានមិនដែលឃើញពាក់វ៉ែនតាផងតែយកប្រអិននោះសម្លឹងមើលមករកឃើញអូ
នាងនឹងមកកាជាកុកញីតាមកដល់ចាប់កុកញីទាំងរស់ទៅតែមកយកទៅដល់ឋានសួគ៌ទៅដាក់ឲ្យមើលប្រពន្ធទាំង3ទៀតប្រពន្ធទាំង3គេឃើញគេដឹងអូនាងឲ្យនាងនាងឯងមុនណែសាច់នាងរោមឡើងសសស្អាតណាស់អើនឹងឲ្យកម្មពៀនាងខំតលៀបម្សៅទៅបានជាវាសអញ្ចឹងខំតលៀបម្សៅបានសអញ្ចឹងខ្ញុំណាហាគាត់ទៅពីលៀបចង់ឲ្យសហើយគេថាអើនាងឲ្យមាត់នាងក្រហមស្អាតមាត់ក្រហមល្អនេះមាត់ក្រហមល្អស្អាតឡើងស្រួចក្រហមឡាស្អាតអីគេបើគាត់ទៅលៀបក្រែមមកឲ្យគេថាស្អាតកញ្ចក់អូនាងឲ្យកញ្ចក់នាងស្រួចស្រួចវិញវិញល្អណាស់គេគាត់ទៅថែកញ្ចក់នោះអញ្ចឹងគេចំណត់ឲ្យអញ្ចឹងនាងនឹងក៏អន់ចិត្តទៅមកនឹកថាឯងជាសត្វធ្វើអីគេមិនកើតគេផ្ដឹងឲ្យអញ្ចឹងខឹងគេណាដល់អញ្ចឹងបានប្រអិនលោកថាម៉េចនាងចង់មកកើតគេនឹងដែរអត់ថាចង់អើបើចង់ខិតខំសមាធិផលយកមកដល់ដាក់ឲ្យនៅស្រុកមនុស្សនៅផែនដីនឹងវិញទៅឲ្យសមាធិផលទៅញោមឲ្យស្លាប់កើតស្លាប់កើតបន្តបន្តទៅនាងនឹងកើតជាកុកត្រីបើគ្មានត្រីងាប់មិនទីទេសុខចិត្តអត់អត់ស្លាប់ក៏សុខចិត្តដែរឲ្យតែវាបានស្លាប់ទៅវាផុតមកជាតិទៅដែរឲ្យឆាប់ផុតពីកុកហើយចឹងទៅប្រអន់នោះធ្វើប្រែកលាជាត្រីងាប់មិនដាច់ស្វិញមកដល់នាងនឹងចាក់ផងទីត្រីនឹងធ្វើប្រក្រះខ្វោកខ្វោកនាងនឹងឃើញរស់ប្រឡែងទៅវិញទៅអូបានថានាងនឹងកាន់សល់បរិសុទ្ធមែនដល់ទីបំផុតក៏បានជួបបានវិញទៅញោមក៏ដែរអញ្ចឹងបើយើងមិនខំខ្លួនយើងទេអត់មានអាណាចឆ្អែតជំនួសទេញោមណាដូចមកបន់អញ្ចឹងបើគេហូបបាយបើយើងមិនហូបគេទេអត់ឆ្អែតជំនួសទេអញ្ចឹងកុំអាងប្តីកុំអាងប្រពន្ធកុំអាងកូនជួនកាលម៉ែឪស្លាប់ទៅកើតនៅរស់ប្រែតសល់ទ្រព្យសម្បត្តិនៅកូនកូនគេមិនធ្វើអន់ធ្វើបន់ឲ្យផងក៏មានដែរហើយបើគេធ្វើបន់ឲ្យមិនបានទទួលផងក៏មានដែរមកពីអីមកពីកូនបានចូលមកប្រគេនផងហ្នឹងកូនគេបានចូលមកអត់ទិញផងហ្នឹងលោកអាចារ្យហៅចុះហៅឡើងទៅគឺមើលមកថ្ងៃត្រង់ហើយលោកខកចង្ហាន់ឥឡូវហើយអញ្ចឹងបានមកបានមកជាកាច់ចកូវទៅប្រគេនជំនួសអីអីអញ្ចឹងទៅជួនកាលម៉ែឪអត់បានផងអញ្ចឹងសង្ឃឹមអីទៅបានគេថាមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅណាញោមកាលពីខ្លួននៅរស់របស់គង់នៅដល់តែយើងស្លាប់ទៅអាតាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយទៅគេធ្វើបន់ឲ្យគេតែសេតែឈ្មោះឲ្យអាចារ្យហៅនឹងឯងក៏ទេដាច់ជើងឆ្នាំបាយទំលុះក្បတ်បទួបច្ចកកំពុងអាគ្រឿងមាសគ្រឿងតិចគ្រឿងប្រាក់គ្រឿងស្ពាន់គ្រឿងតុបថាដែលខ្លួនឯងខំរកស៊ីតាំងពីសក់ខ្មៅរហូតសក់សក់សទុកកំរងនឹងកូនកូនគេចែកគ្នាអស់ហើយគេថាទ្រព្យគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកកំរងចែកចែកចែកគ្នាហេតុដូច្នោះនៃរករូបប្រុសស្រីគួរតែគិតអានិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកណាទៅជាមួយយើងទេគេជួយហែត្រឹមតែខាងកើតវត្តព្រៃស្លាហ្នឹងក្បែរទួលប្រទីបហ្នឹងគេមកវិញអស់ហើយហើយយើងទៅតែឯងបើអត់មានសិលអត់មានទានស្ពាយទៅតែញោមគុំសង្កឹមថាមកកើតជាមនុស្សទៅតែឯងទៅជាការល្អណាស់អញ្ចឹងបានដឹកឃើញមួយទៀតនិយាយពីនាំទិយាបាទដល់កោតាមកលាបាយបងមួយត្រាច់ចាក់ទឹកស្នោទូកគេហៅថាតេកណាតកៈនឹងចាក់ទឹកជាកប៉ិនបាក់ស្័យលើដៃព្រះអង្គព្រះហោះព្រះអង្គស្រាប់តែមានទឹកផុសចាំនៅតាបតឹងផុសសង្ទេវៈធីតាដែលកើតឡើងត្រូវមាននិស័យជាមួយនឹងចាំឯនោះឲ្យហើយរួចត្រាច់ទៅទៀតមកលៀនទៅឃើញឯនោះទៅឆ្ងល់ណាស់សួរទេវបុត្រទេវធីតាថាណែនឹងវាមានណាថាវាមានរបស់ណន្ទយោបាសកណន្ទយោបាសកអញ្ចឹងលោកម្ចាស់ហើយប្រាប់គាត់ឲ្យឆាប់មកផងខ្ញុំបងនឹងឯងនៅរោងចាំហើយមកលៀនថាមនុស្សមិនទាន់ស្លាប់ផងវាមានផុសចាំដែរណោះក៏យករឿងនឹងមកសួរព្រះបបិតផងដល់ចម្រើនមនុស្សយើងមិនទាន់ស្លាប់ផងវាមានផុសចាំមែនទេធ្វើបន់ឲ្យចាំមែនទេបងថានិយាយមកលៀនទៅឃើញផ្ទាល់ហើយចាំបាច់មកសួររថាគាត់ធ្វើអីទៀតដល់អញ្ចឹងទៅបានមកលៀនដឹងច្បាស់ថាអូមនុស្សយើងអញ្ចឹងយាយតានៅធ្វើបន់ឯនឹងជួនកាលគេកំពុងកសាងវិឡាកសាងផ្ទះធំនោះជាតិក្រោយទៅកើតផ្ទះនោះផងមិនដឹងណែ
ជួនកាលទេវតារៀបវិមានទុកស្លាប់ទៅតែកាលឯងហ្នឹងកំភៃមានតាខ្លះនិយាយថាគាត់ភ័យទៀតអញហ៊ានចូលកសាងច្រើនទេខ្លាចផុសវិមានទៅទេវតាគេមិនចាំឲ្យគេឲ្យអញអាយុខ្លីអត់ទេបន់ហ្នឹងឲ្យតែធ្វើឲ្យអាយុវែងណោះអ្នកស្លាប់ដោយសារអស់បន់ទេតាញោមមិនបន់ណោះមកអាយុខ្លីទេញោមឲ្យដល់អនន្តរយោបាសក់ធ្វើបន់ទៅនិយាយពីប្រពន្ធមុខមិនដែររីកទេអត់ចូលចិត្តប្តីដឹងស្អីទៅធ្វើបន់ឲ្យធ្វើលុយកាក់ខំរត្របមិនសមទុកយកទៅធ្វើតែបន់ប្តីដាក់ចង្ហាន់លោករាល់ថ្ងៃដាក់ចង្ហាន់ប្រសងប្រពន្ធនឹងជេរបន្តិចជេរបន្តិចមិនចូលចិត្តដល់តែប្តីធ្វើបន់ចេះតែឆ្លោះគ្នាមិនត្រូវគ្នាប្តីនឹកថាបើយើងអត់និស័យគ្នាទៅបែកគ្នាក៏បែកទៅលែងគ្នាចាស់ចាស់ក៏គេស្រួលវិញឲ្យក្មួយឲ្យបានគ្នាវិញទៅកុំលែងគ្នាដោយសាររឿងធ្វើបន់ធ្វើទានអីក៏ស្រួលទៅបានគ្នាយកមកវិញលួងប្រពន្ធនឹងឲ្យខំធ្វើបន់ទៅណែឯងយើងមកតែមិនរស់បានយូរប្រមាណទេណាយើងស្លាប់ទៅនឹងវិលកំណើតទៅមរុខទៅប្រែទៅដេរេឆានមកកើតជាមនុស្សនោះក៏តកោលថោកទៀបអាប់អត្តញ្ញារូបអាក្រក់បើអញ្ចឹងមានតែប៉ុននេះយើងបានຕົកបានសបាយប៉ុណ្ណឹងហើយល្មមល្មមទៅទីបំផុតស្លាប់ទៅគ្មានយកអីទៅទេឯងតែមកកាពះនឹងឯងគេដុតចោលទៀតប្រពន្ធនោះគេដឹកនាំអញ្ចឹងក៏នៅតែមិនតាមដែរញោមមកឲ្យប្តីនឹងក៏ប្រពន្ធមិនតាមក៏ធ្វើតែឯងប្រាប់ទៅស្លាប់ទៅទៅកើតវិមានឯណងមែននិយាយពីប្រពន្ធបានតែប្តីស្លាប់ទៅទៅរុះយកសាលានឹងមកម្ដងម៉េចសាលាតែធ្វើថ្វាយព្រះឯងទៅយុះទៅរុះយកមកទៅរុះយកមកបើធ្វើអីមិនកើតទេក៏ធ្វើអស់ដុតដែរព្រោះកុំធ្វើបន់ធ្វើទៀនអីវាខាតប្រយោជន៍មិនបាច់ធ្វើទេហើយអញ្ចឹងទៅប្រាប់តែផ្ទះហ្នឹងលោកមកបិណ្ឌបាតរាល់ថ្ងៃលោកញ៉ាំធ្លាប់តែមកបិណ្ឌកន្លែងហ្នឹងប្តីនៅគេប្រវត្តិណាឲ្យលោកមកបិណ្ឌនោះដល់តែលោកមកដល់ជេរបន្តិចហ្មងណែលោកឈប់មកឈប់មកបិណ្ឌផ្ទះហ្នឹងលែងឲ្យបិណ្ឌហើយគ្មានពីណាគេទំនុកបម្រុងទៀតទេអត់មានបន់មានទៀនអីពីរឿងដើរបិណ្ឌដើរសុំបាយគេមិនបាច់មកទេគេមិនដាក់ទេដេញជេរបន្តិចលោកទៅទៀតដល់តែនាងធ្វើកម្មធ្ងន់ធ្ងរពេកទៅរុះដល់សាលាគេថ្វាយព្រះហើយញោមអាត្មាសំដែងនិមន្តថាពួកអសុរានៅលើដីនឹងដែរមានទួលនីតិយមមកបាលសម្រាប់មើលមនុស្សមនុស្សណាមធ្វើបន់គេយកទៅឲ្យយមរេចកាត់ក្តីត្រាប់ទៅអសុរានឹងមកបង្ហាញហ្មងជាសេនារបស់ស្ដេចវាសវណ្ណនេះពីរនាក់ម្ដងនិមិត្តរូបឲ្យឃើញប្រាប់ថាណែនាង7ថ្ងៃទៀតដល់វេននាងទៅនរុះឲ្យណាត្រៀមខ្លួនណាគេប្រាប់ប៉ុណ្ណឹងហើយនឹងគិតរកបន់រកកសលអញមិនជឿអញមិនទៅដាំបាយស្វាឆ្អែតចាក់សោស្វាផ្ទះឲ្យចិត្តដាក់កលឹះប្រួយទាំងអស់ចូលក្នុងនឹងកបអាយៈនឹងវាមកយកអញបានហើយយកមកបាល់គ្រាន់តែប្រាប់ប៉ុណ្្នឹងក៏បាត់រូបទៅវិញទៅដល់ថ្ងៃទី7គេមកយកបើតាមយើងធម្មតាគេមិនឲ្យឃើញទេវាមកដល់បាត់រូបទៅយើងស្លាប់ទៅគឺគេយកទៅប៉ុន្តែដោយសារនាងនឹងវាធ្វើអំពើនឹងអាក្រក់ពេកគេឲ្យនាងនឹងឃើញផ្នែកត្រង់ប៉ុន្តែប្រហែលជាមនុស្សយើងតាមអញមើលមិនឃើញទេប៉ុន្តែនាងនឹងឃើញផ្នែកត្រង់អ្នកពីរអ្នកហ្នឹងមកដល់ចាប់ហែកអញ្ចឹងផ្ទះហែកខោបលោកដៃចាប់យកនាងហ្នឹងមកហ្មងអើបើយើងចាប់យកមកហ្នឹងបើតាមមើលទៅថាយកតែប្រលឹងនាងហ្នឹងមកអាខ្លួនដេកស្លាប់នៅផ្ទះហ្នឹងទៅហើយអញ្ចឹងខ្ញុំណាដល់តែយកមកគេចង់ផ្ទឹងផ្ទាល់ឲ្យនាងហ្នឹងមិនយកទៅឲ្យយមរាជភ្លាមទេយកទៅប្រហាញប្តីនោះប្តីនៅតាបតាំងអត់ដល់ប្រហាញដាក់មុខប្តីប្រាប់តែកលែងឃើញប្តីថ្វាយអង្គមទៅហ្មងបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅឲ្យយមរាជឥឡូវគេយកខ្ញុំទៅនៅរស់ឥឡូវជួយខ្ញុំផងមកប្តីកប៊ីក្បាលហួសចិត្តហើយនាងហួសហើយយើងមិនអាចជួយនាងបានទេយើងធ្លាប់ជាប្តីប្រពន្ធនឹងគ្នាខ្ញុំដឹកនាំនាងឲ្យខំធ្វើបន់ធ្វើទៀននាងបែរទៅជាកំតិចបន់ខ្ញុំនាងបែរទៅជាឆ្លោះតាន់នឹងខ្ញុំរហូតដល់តែនាងទៅរស់កំតិចសាលាដែលគេថ្វាយព្រះរួចទៀតមិនតែប៉ុណ្ណោះទៀតតោះនាងបានជាបន្តិចផ្ដាសាភិក្ខុសង្ឃនាងធ្វើអំពើកម្មធ្ងន់ណាស់នាងទៅតាមយថាកម្មនាងចុះយមរាជយមមកបាលក៏យកមកថ្វាយយមរាជយមរាជក៏បោះឆេះក្នុងនរកទល់តែឥឡូវនឹងទៅយមអត់ទាន់បានឡើងមកទេយមឃើញទេប្តីប្រពន្ធជាមួយគ្នាមែនប៉ុន្តែស្លាប់ទៅកម្មបែងចែកខុសគ្នាអញ្ចឹងណា
ហើយចឹងបានលោកម្ដាយលោកយាយលោកតាមានលោកតាភៀងលោកយាយភីគាត់ដឹងគាត់ខំធ្វើបន់ទុកឲ្យហើយឲ្យកូនកូនឃើញអញ្ចឹងក៏ជួយជ្រះថ្លាធ្វើបន់ជាមួយនឹងទៀតឲ្យវាជួបជុំឪពុកជួបជុំម្ដាយឧបត្ថម្ភគ្នាក្នុងបន់នឹងតាន់ម្ដាយឪពុកនៅរស់នឹងជាការល្អណាស់ហើយសំដែងអញ្ចឹងមែនន័យថាបន់បច្ច័យ4នឹងវាបានផលទៅជាតិក្រោយទៅញោមបច្ចុប្បន្ននឹងក៏ដែរមុននឹងបញ្ចប់ធម៌ទេសនាអាត្មាចង់និយាយពីរឿងបច្ចុប្បន្ននឹងជូនទៀតប៉ុន្តែដល់ព្រះពុទ្ធសំដែងវេញញេពីផលកម្មរបស់មនុស្សអញ្ចឹងទៅសុខមៈមានលុបដែលកូនតោទៅជាព្រៀមសួរមិញហ្នឹងជ្រះថ្លាតែហ្មងច្បាស់ហើយជឿនៅផលរបស់កម្មជឿអញ្ចឹងទៅស្រាប់តែថ្វាយអង្គមផងដល់នៅព្រះពុទ្ធធម៌ប្រសងកាន់សិលពីថ្ងៃនោះមកតែម្ដងហើយបានសទ្ធាមួយទៀតតថាកតៈពោធិសទ្ធាយើងជឿនៅការត្រាស់ដឹងរបស់ព្រះពុទ្ធជឿថាមានព្រះពុទ្ធនាំផ្លូវហើយញោមណាចាប់ពីថ្ងៃហ្នឹងទៅយើងតន់សាសនាព្រះពុទ្ធហើយញោមកុំធ្វើប្រហែឲ្យសោះដល់ពេលហើយដល់វេលាហើយដែលយើងអាចស្ដាប់ធម៌យកបានហើយបើយើងធ្វើប្រហែក្រែងលោកកើតជាតិក្រោយមិនតន់សាសនាព្រះពុទ្ធស្លាប់ពីនេះទៅក៏លោកកើតឡើងវិញផុតសាសនាបាត់ទៅមានអ្នកណាធ្វើបុណ្យទៀតមានលោកឯណាមកធ្វើបុណ្យទៀតឥឡូវតន់ហើយដល់ពេលដល់វេលាយើងភ្ញាក់រលឹកដឹងខ្លួនហើយមិនដឹងថាធ្លាប់ទៅនរកទៅប្រែតប្រមាណលានឆ្នាំហើយមកទេបើអញ្ចឹងជឿទៅលើប្រពុតហើយបើជឿទៅប្រពុតត្រង់សំដែងថាបានបុណ្យក្នុងបច្ចុប្បន្នហ្នឹងក៏មានដែរមិនចាំតែអនាគតទេប៉ុន្តែឲ្យតែបាបយើងស្បោយគេមកស្ដាប់ធម៌ទាំងក្មេងទាំងចាស់ឮអញ្ចឹងពីជំនាន់ព្រះតែប្រគេនឹកឃើញអើបើអញ្ចឹងអញគិតធ្វើបុណ្យនេះហើយដល់តែធ្វើបុណ្យនេះហើយយកលោកគ្នាស្អែកមុនលោកមកវត្តហ្នឹងឲ្យអស់មកឆាន់ផ្ទះឧបមាដូចវត្តព្រៃស្លាអញ្ចឹងលោកច្រើនយកឲ្យអស់អ្នកថាខ្ញុំយក100យក100អង្គសិភ័យខ្លះថាខ្ញុំយក200អង្គនិយាយខ្លះថាខ្ញុំយក2អង្គខ្លះថាខ្ញុំយក1អង្គមានលោកអាចារ្យមួយប៉ាកែគាត់ឈ្មោះដូចអាចារ្យវត្តយើងនោះអាចារ្យប៉ាកែគាត់ឈ្មោះគាត់ទេហ្មងគាត់ដាក់กระดาษគាត់ដាក់กระดาษយាយនេះ2អង្គយាយនេះ1អង្គយាយនោះ1អង្គប្រាប់ឲ្យអញ្ចឹងទៅប្រាប់ទៅជួបអ្នកម្នាក់នោះក្រជាងគេប្រចាំភូមិដើរមកដល់គាត់បញ្យល់ថាណែអ្នកអើយគេហៅថាទុកកតៈណែឯងហ្នឹងល្បីថាក្រជាងគេមកភូមិហ្នឹងដឹងខ្លួនទេបើជាតិមុនបានធ្វើបន់មកណាកម្មវាផ្ដល់អញ្ចឹងហើយបើជាតិហ្នឹងណែឯងធ្វើប្រហែលអញ្ចឹងទៀតណែឯងនៅក្រប្រមាណជាតិទៀតហ៎ឯនោះភ្នាក់ខ្លួនព្រឺថាមែនជាតិនឹងអញវាលហាមលំបាហ្នឹងមកជាតិមុនខ្វះបន់ណាបើអញ្ចឹងហើយបើជាតិនឹងក្រប៉ុណ្ណឹងហើយបើមិនបានធ្វើបន់ទៅជាតិក្រោយក្រលើនឹងទៀតអញអូធ្វើដាក់ខ្ញុំយកឈ្មោះលោកម៉ងយកលោកម៉ងបើតែប្រពន្ធឯងអើយអញចោះឈ្មោះស្អែកយកលោកគេម៉ងហើយតាធ្វើបន់ប្រពន្ធហ្នឹងក៏ថាអើមែនឯងណាយើងមិនបានធ្វើបន់ណាបានជាតិនឹងអភ័ព្វណាខំរកឈ្ងៀលផ្ទះមើលយល់បាយបានប្រខ្វះល្ងាចបើអញ្ចឹងហើយបើជាតិនឹងយើងមិនបានធ្វើទេជាតិក្រោយនៅតែខ្ញុំគេមកអាយុទៀតអញ្ចឹងណាឯងណាអឺត្រេកអរណាអញ្ចឹងអើឥឡូវចោះឈ្មោះលោករួយយើងបាត់ចង្ហាន់ឲ្យធ្វើបើយើងគ្មានអង្គផងបោះទៅធ្វើមកទៅជួលសេដ្ឋីតែថៃយកលោក200អង្គត្រូវការកម្មកបុកអង្គត្រូវការរស់អស់ដើម្បីធ្វើចង្ហាន់លោកតែកអើមកត្រូវអាប្តីហ្នឹងគិតទៅពីពោះអស់នឹងដងទឹកអាប្រពន្ធហ្នឹងគិតទៅពីរែងអង្គធ្វើការថ្ងៃហ្នឹងចម្លែកខុសគេធ្វើដោយក្តីពេញចិត្តអារម្មណ៍នឹងក៏ស្អែកអញបានលោកហ្មងស្អែកបានធ្វើបន់នៅវាសុបាយធ្វើមិនខ្លាយហត់ផងសេដ្ឋីពីអ្នកដីប្រពន្ធចេះកេះគ្នាមើលឯងមើលអ្នកពីអ្នកហ្នឹងធ្វើការថ្ងៃហ្នឹងក៏ចម្លែកខុសគេម៉េះដល់តែធ្វើចប់ទៅសួរថាម៉េចក៏ណឯងត្រេកអរខ្លាំងម៉េះថ្ងៃហ្នឹងប្រឹងម៉េះថាបានតែខ្ញុំប្រឹងហ្នឹងខ្ញុំជាខ្លាពុំដាល់បានធ្វើបន់គេទេបានម្ដងហ្នឹងខំមិនណានៃហ្មងអញ្ចឹងគេឲ្យទៀនពីចំណាយហ្មងណែអានេះថ្លៃឈ្នួលណាអានេះថ្លៃដែលខ្ញុំជ្រះថ្លាងឯងខ្ញុំចូលបន់ជាមួយនឹងឯងដែរអាប្រពន្ធហ្នឹងក៏គេឲ្យពីចំណាយអាប្តីក៏ពីចំណាយបានមកតែហ្មងខ្ញុំមកដេកជំនឹងបន់ឲ្យទៅភ្លឺឲ្យវាឆាប់ព្រឹកអាងបានធ្វើបន់ប្រាប់តែដល់ដេកក្រលួទៅដល់លួទៅភ្ញាក់ឡើងចង់ភ្លឺខកតែហ្មងដាក់ប្តីនេះឯងភ្លឺហោះលោទៅត្រោះបន្លែមកខ្ញុំរៀបចំដាំបាយ
ចាប់ទៅរកបលាប្តីទៅដើរបេះផលិតបេះច្រាច់ជើងតកួននោះក្រៅក្រៅភូមិមកទៅដើរបេះអីដោយថាយើងឯងប្រែជីចឹងណាញោមណាទៅដើរជីបេះអីនោះវាស្រាប់តែអ្នកនេសាទគេកំពុងតែដោះត្រីគេឬក្នុងបឹងនោះតែបកោកហើយនេះគេដើរបេះបដោជើងបដោគេសបាយទាំងព្រឹកអីនោះគេលបមើលជុះសបាយចិត្តស្អីនោះជើងនោះណែអាមហាក្រអុយសោចសបាយមិនថ្ងៃនោះហាបេះបលាណាស្លោប្រគេនលោកឥឡូវឆានឥឡូវឯងខ្ញុំនឹងបានធ្វើបន់ថ្ងៃហ្នឹងអូលោកឯណាមកឆានស្លោបលែសុតចឹងឯងម៉្នេះម៉្នេះដោតត្រីឲ្យគ្នាបន្តិចចាំគ្នាឲ្យខ្លះអាត្រីងាប់ងាប់គេនោះទៅអង្គុយដោតឲ្យគេណានេះតម្រូវថ្លៃប៉ណេះនេះតម្រូវថ្លៃប៉ណេះដោតចប់ហើយគេថាអើនោះខ្ញុំកប់ត្រីស្ពិនណោះងាប់ងាប់ត្រាប់4និងខ្វាច់នោះទៅយកទៅធ្វើជាហានលោកទៅស្រោតបានត្រីក៏បានបលែក៏បាននិយាយពីអទៅផ្ទះហ្មងញោមមកដល់តែធ្វើអចឹងពេកនោះវាក្តៅឆេវដល់តែប៉ានប៉ានអង្គុយមិនសក់នៅឃើញតែមនុស្សជាខ្លាណាស់ចង់មកជួយមាននិស័យខ្ពស់បានចុះមកដល់ប្រែកលាធ្វើអ្នកកចាស់មួយនោះញោមមកអ្នកកំសត់មួយនិយាយពីចាស់មហាចាស់ក្រមហាក្រអត្រិអត្រាអត្រិអត្រាដើរមកមកស្ពះគាត់នឹងលោកឲ្យខ្ញុំក្រខ្សត់ណាស់លោកជួយខ្ញុំផងហាជួយរឿងស្អីលោកគាត់ខ្ញុំសុំមកស៊ីឈ្នួលអីស៊ីឈ្នួលអាម៉េចបើខ្ញុំនឹងវាក្រដែរនឹងខ្ញុំជួយខ្ញុំផងខ្ញុំមានការងារខ្ញុំធ្វើខ្ញុំស៊ីឈ្នួលអើខ្ញុំនឹងវាស៊ីឈ្នួលគេដែរនឹងអូអានេះវាថាជួយខ្ញុំផងតែជួយអាម៉េចបើក្រដូចតែគ្នាហ្នឹងបានមួយថ្ងៃខ្វះមួយថ្ងៃហ្នឹងអេលោកអាណិតមេតាខ្ញុំផងព្រោះចេះធ្វើស្អីទេហ្នឹងខ្ញុំអត់ចេះធ្វើអីផងចេះតែដាំម្ហែងស្លោអាចេះតែដាំម្ហែងស្លោហើយចេះស្លោមកពេលយកប្រមាណស្លោធ្វើអីខ្ញុំស្លោធ្វើជាងានលោកឥឡូវហ្នឹងអូបើអញ្ចឹងខ្ញុំជួយស្លោហើយនេះខ្ញុំជួយស្លោបើមិនបាច់យកឈ្នួលទេខ្ញុំសុំចែកបន់ផងបានទេអីម៉ែវាមិនឲ្យគេស្លោក៏មិនអើឲ្យគេស្លោស្លោតែអ្នកតអ្នកក្រដូចតែគ្នាយើងនឹងអនុគ្រោះគ្នាចឹងទៅឲ្យបានបន់ទាំងអស់នេះកុំឲ្យជាតិក្រោយវាក្រទាំងអស់គ្នាចឹងទៀតម៉ែញោមឯងមេត្តាដល់គ្នាចឹងទៀតឲ្យស្លោអីហ្នឹងគេចូលទៅស្លោបើតាមពិតបើអានខ្លែងខ្លាយនេះញោមចូលទៅស្លោដេញតាទៅទៅយកលោកមកទៅយកលោកមកតែខ្ញុំអ្នកស្លោអីហ្នឹងវឹងទៅយកលោកសបាយណាស់ដើរបដៅរត់បដៅញ៉ាំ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 ទៅដល់អ្នកកាន់បជីគេកំពុងឆ្កាងដៃឆ្កាងជើងចែកលោកតែត្រូវកេះណែណែណែមកខ្ញុំមកយកលោកឯណាលោកខ្ញុំមកខ្ញុំបានអងណាអីនោះតម្លើងភ្នែកដាក់អើសំឡាញ់ឲ្យគ្នាអភ័យទោសស្រាច់ទៅហើយផលិតឲ្យឆឹងឲ្យគេយកអស់អាលីងមិញដែរឲ្យគេយកអាលីងហើយអ្នកឲ្យណែអភ័យទោសឲ្យខ្ញុំផងឯនេះកំពុងសបាយសោយទុនជាកងណាញោមអប់គូតឹងដៃព្រោះដួលយកអានីលដីហ្មងអ្នកអើយអ្នកម្សិលមិញនិយាយគ្នាឲ្យតឡាំងថាឲ្យលោកខ្ញុំហ្មងខ្ញុំខំធ្វើការតាំងប្តីតាំងប្រពន្ធសបាយត្រេកអរនឹងបានធ្វើបន់ម្ដងឥឡូវអ្នកឯងធ្វើឲ្យខ្ញុំវិនាសទៀតហើយអ្នកឯងធ្វើឲ្យខ្ញុំខាតបន់ហើយអើចង់យកអានីលដីប្រាប់តែអ្នកកាន់បជីអំបគេហ្មងប៉ុន្តែមិនអ្នកកាន់បជីស្រុកយើងខ្ញុំណាអាត្មាជ្រាបព្រៀបធៀបទេមិនមែនអាចារ្យស្រុកយើងទេអាចារ្យស្រុកគេហ្នឹងគេថាអ្នកអើយអ្នកអ្នកឯងកុំខឹងនឹងខ្ញុំណាសំឡាញ់ឲ្យខ្ញុំបានបន់ផងអ្នកឯងកុំខឹងនឹងខ្ញុំទេខ្ញុំអភ័យទោសខ្ញុំឲ្យមានចេតនាឲ្យតែខ្ញុំផ្លេចប៉ុន្តែចេះខ្ញុំមានវាសនាមានផ្លូវមួយបើអ្នកឯងមាននិស្ស័យគង់ឲ្យបានព្រះអង្គអត់ទាន់ទទួលនរណាសោះហ្នឹងព្រះអង្គនៅឯវត្តហ្នឹងឮតែប៉ុណ្្នឹងងើបឈរឡើងបោះដីហើយខ្នងហ្នឹងខ້ອຍធ្លុបរត់ពឹងទៅមកវត្តនិយាយពីមុខគាត់ណកត់ថ្ងៃនេះសិតតែនិមន្តនឹងមន្ត្រីឲ្យត្រៀបនៅចាំមុខគាត់ផងមិនក៏ផងព្រមបើកទ្វារសោះគេចាំនិមន្តព្រះអង្គទៅវាំងខ្លះចាំនិមន្តទៅវិមានខ្លួនខ្លះចាំនិមន្តទៅផ្ទះផងមិនព្រមចេញគាត់នឹងរត់ទៅដល់ខោមខោអាវមកជែកគេជែកឯងចូលរុកទៅក្នុងគេគាត់ណែណែទៅឯណានោះកុំទៅខោមខោអាវមកពុករុកទៅណាកុំទៅហេតែខ្ញុំរុកទៅដល់មាត់ទ្វារគាត់ផងទឹកសឹកដាក់ទ្វារបងអើយបងមកស្រុកនេះគ្មានណានាក្រជាងខ្ញុំទៀតទេមានតែខ្ញុំទេក្រដាច់គេបងឯងអនុគ្រោះដល់ខ្ញុំផងមកបង
ស្រាប់តែព្រះអង្គបើកវាហុចបាតមកឲ្យគាត់នឹងកាន់ប៉បអូយញោមអើយដូចបាតដុំមាសដុំពេជ្រប៉ុណ្ណឹងខ្ញុំយ៉ាងវិត្រេកអររំភើបណាស់បានឲ្យបានអញប៉ុណ្ណឹងបានមែនអូសប្បាយណាស់ញោមរំភើបព្រឺខ្លួនអស់ស្រាប់ទៅដល់ចឹងមកនិយាយពីពួកមន្ត្រីធំធំគេតាមមើលហ៎កេះនេះសម្លាញ់ឲ្យមកគ្នាមកគ្នាឲ្យ100កហបណៈហើយអត់ទេហេមួយតែឲ្យមកគ្នាមកគ្នាឲ្យ1000កហបណៈថាអត់ទេមួយតែឲ្យមកគ្នាមកគ្នាឲ្យ10000កាប៉ណាលោកកោខ្ញុំយកលុយលោក10000 10000មកចាយអស់ទៅជាតិក្រោយខ្ញុំគេអាចដែរចឹងខ្ញុំមិននេះធ្វើបុតម្ដងធ្វើឲ្យកើតហ្មងអត់អីអត់យកអត់យកដើរទៅស្ដាច់ទៅហាមិនបាច់ទៅវល់វាទេផ្ទះវាមើលមិនយល់ទេវាគ្មានអីប្រមាណនេះអានឹងព្រៀបធៀបដូចស្រុកខ្មែរយើងយ៉ាងច្រើនពហុអំបលទឹកត្រីទេចាំតែព្រះអង្គទៅឆាន់ទទួលចង្ហាន់ផ្ទះវាឲ្យចាំមុនព្រះអង្គមកវាំងទៅបានណាកុំទៅដើមវាឲ្យយកនំទៅដល់ផ្ទះនិយាយពីផ្ទះគាត់នងទៀតណាចូលទៅតែមណោនពោកចាំណាញោមផ្ទះគាត់ដល់តែពេលប្រពុតយាងទៅដីទៅនឹងវាខោងទៅក្រោមផ្ទះនឹងដកជើងកសោវែងបន្តិចឡើងមកលើអត់មានទើព្រះអង្គសោះគេក្រាលកទេលរួចស្រាច់ឲ្យព្រះអង្គឆាន់អញ្ចឹងទៅទទួលចង្ហាន់ចប់និយាយថាមិនតន់ទទួលចង្ហាន់ទេអ្នកចង់ភៅប៉ាននេះនោះមិនដឹងជាឆ្លោដាក់អីទេញោមដាក់សិតវិជែងទឹកបងបញ្ចូលសិតគ្រឿងទឹកក្នុងឆ្លោហើយយើងមិនដឹងថាបានដាក់ស្អីខ្លះដល់តែពេលស្ដាច់ទៅលោកមើចាំអ្នកស្ដាច់នឹងបរិវារអាមាតអីចាំទៅយកព្រះអង្គមកឆាន់ក្នុងវាំងវិញដល់តែព្រះអង្គបើកឆ្នាំងក្លោភុចអាក្លិនឆ្នាំងក្លោនឹងវាជះថាយផ្សាយទៅដល់ស្ដាច់ព្រះទឹកមាត់ខ្ពៀទេផងខ្ញុំហើយឯងវាមិនដែលផ្ទះក្លោស្អីគេក៏ឆ្ងាញ់ម្ល៉េះគ្រាន់តែធំក្លិនធំទ្រាំបានទាំងអាមាតទាំងស្ដាច់ព្រះទឹកមាត់ខ្ពៀក្លោគេក៏អស់ចាមហ៎អង្គុយទ្រាំបានឈ្ងុយម្ល៉េះហើយមកទៅទ្រាំនឹងទៀតហូរទឹកមាត់ហ៎សោះទៅវាំងវិញទៅវាំងទៅដល់តែឆានរួចស្រាច់ជូនដំណើរព្រះអង្គទៅគាត់ធ្វើបន់ជាតិនឹងបានផលគាត់ភ្លៀងញោមណាស់អំណាចរដ្ឋតានត្រូវឲ្យគាត់បានជាមាសជាពេជ្រតការៈធ្លាក់ភ្លៀងប្រាយមកលើដបូលក្បឿងគាត់ជាអំណាចអំណោយរបស់គាត់ដែលគាត់មានពីជាតិមុនមកប៉ុន្តែគាត់មានបាបបានជាក្រនឹងមកពីកម្មពីអីចឹងទៅដល់ឥឡូវគាត់ធ្វើបន់នឹងបន់ជួយតាន់ហន់ណាស់ប្រាប់តែមាសធ្លាក់មកធ្លាក់ហ៊ួយហៀរដបូលផ្ទះមកដល់ខាងក្រៅគាត់រត់វឹងទៅដល់វាំងប្រពន្ធដឹកដៃកូនចេញមកមើលឃើញមាសអញ្ចឹងទទូលស្ដាច់ហ៊ានយកទៀតអ្នកស្មោះត្រង់ត្រង់ប៉ណ្ណឹងឃើញមាសធ្លាក់ផ្ទះគាត់ហ៊ានយកទៀតទៅថ្វាយអង្គមស្ដាច់ព្រះអង្គឲ្យមិនដឹងមាសមកពីណាធ្លាក់ប្រើផ្ទះខ្ញុំដល់អញ្ចឹងទៅស្ដាច់ថាអាណាធ្លាក់ហួសផ្ទះកើតយកមកវាំងមកអាណាដែលលាក់ទើងផ្ទះណៃណៃយកទៅគាត់យកតែចំណែកនឹងផ្ទះគាត់នឹងអបមានដឹកទៅដល់វាំងទាំងអស់ស្ដាច់ថាគាត់នឹងស្មោះត្រង់មែនហៅនិមន្តមន្ត្រីមកប្រជុំចាប់ពីថ្ងៃហ្នឹងទៅអ្នកឯងធ្វើជាតែថៃចុះបកគលមាសពេជ្រឲ្យធ្វើជាតែថៃហើយលែងទៅនៅអាកូនខ្ទមកចាស់ក្នុងទៅណេះមកនៅអាដីសថៃចាស់គេពីដើមណេះមកបកគលដីនឹងឲ្យទៀតធ្វើផ្ទះនៅទៅនឹងទៅបានមាសបានពេជ្រកសាងវិមាននៅទៅនឹងយោមឲ្យប្រាប់ទៅជាងនឹងគេកាប់កោះកាប់កោះចេញប៉ិនប៉ិនពីងមកទៀតគេបើកពីងមើលសិតតមាសសិតតពេជ្រទៀតយកមកថ្វាយស្ដេចព្រះអង្គឲ្យកាប់កាប់ដីឃើញសិតតមាសពេជ្រកប់នៅនឹងអាទាំងឡាយសថៃជាតិមុននោះបានស្ដេចថានុងចំណែកណែឯងណែឯងទទួលយកចុះឃុំក្រងរបស់នុងចុះចាប់ពីថ្ងៃនងទៅមានបានលបើកក្រតែហ្មងញោមលបើកក្រពីបច្ចុប្បន្នញោមគេណាធ្វើបន់មានអញ្ចឹងដែរតាអាត្មាមានគេទៅសើច្រើនគេថាខ្ញុំកណាមិនទៅចោលទេគុណមុខលបអ្នកនៅមិនពេញណាញោមអ្នករស់ទីតកែធំធំទៀតគាត់ប្រាប់ខ្ញុំកណាឲ្យទៅធ្វើបន់ក៏កំណត់មកវិញមុខលបកណាដឹងឈប់ឈប់ឈប់មកហ្មងជួនកាលរាប់ពាន់ដុល្លារព្រឹសព្រឹសអញ្ចឹងណាខ្ញុំកណាជឿច្បាស់ណាចូលឆ្នាំជុំបិណ្ឌឯពីណាមជឿមជឿខ្ញុំទៅធ្វើហើយស្រុកកំណាត់ខ្ញុំមិនដែលចោលទេពីព្រោះតែខ្ញុំទៅធ្វើមកវិញវាមិនដែលក្រវាដឹងតែឡើងឈប់ឈប់មកមើលញោមមើលបច្ចុប្បន្នវានៅកកកប៉ុណ្ណឹងហើយនៅតែគេមិនជឿអ្ហ្មងទៀតហើយអញ្ចឹងបានថ្ងៃហ្នឹងញោមធ្វើឲ្យញោមណាស់ទទួលបន់បច្ច័យ4របស់យើងហ៎លោកតាភៀងលោកយាយភីហើយព្រមទាំងបងប្អូនបព្វការីជនកូនចៅផៅសម្ដានព្រៀងលៀនទាំងអស់ប៉ុន្តែកុំតូចចិត្ត
អេលីលោកទេសាធ្វើភ្លាមបានភ្លាមហើយចុះអញធ្វើមិនក៏វាមិនបានភ្លាមអានឹងដឹងឲ្យហើយទៅជាពាក់កម្មគេពីមុនវាច្រើនសងឲ្យគេអស់ទៅរួចខ្លួនបានយើងហ្នឹងអញ្ចឹងមកវិញយើងមិនតន់សងកំណត់កម្មអស់ទៅអស់ទៅបានយើងហ្នឹងញោមណាចឹងបបការីជនខ្មោចមុនខ្មោចក្រោយ100ជន1000ទម្រួតដែលបាក់បែកចែកឋានទៅ7សណ្ដានក្រោយ8សណ្ដានវាទទួលផលបននេះទាំងអស់គ្នាហើយបបាទទួលហើយសម្បត្តិទឹករួចឲ្យពរជ័យដល់កូនចៅយាយតាប្រុសស្រីនៅខាងក្រោយនេះឲ្យសុខឲ្យចម្រើនកំសម្បត្តិគ្រប់ប្រការមានបញ្ញារស់រាល់ជាតិកូនចៅចេះតែរកស៊ីមានបានកាត់កាលវិលគុំតជាតជុំរកបានតិចកលិចបានច្រើនតាំងឲ្យជ្រូកគោកបីតម្រៃទេមន់ទាលីអូតកណូតសពើសប៉ានឡានម៉ូតូសខោឡង់វិតាសាវ៉ាសុយសគីកាមេរីលុចទីប្រាថ្នាអ្វីអ្វីក៏សម្រេចសិតតាំងតាបានដោយបំណងរកស៊ីចំនួនជួយចំណាញ់ចូលអត់មានចេញរៀងរាល់ថ្ងៃលក់ឲ្យបានថ្លៃពេញមកឲ្យបានថោកកើតឡើងជាទាំងខៅធំអស្ចារតាំងពីបច្ចុប្បន្នរៀងរៀបផ្លាប់ជាតិណាណាកុំឲ្យវិលកំណើតទៅនរកទៅប្រែតដេរឆានអសូរកាយឯសោះកើតជាតិណាណាមានកូនសត្វតកូនល្អជួបនឹងព្រះប្រទេសទៅនឹងធေါ်ជួបទៅអ្នកល្អជួបតែសពបរោះកុំឲ្យខ្វាក់កុំឲ្យខ្វិនកុំឲ្យខ្វងកុំឲ្យឆ្លងកុំឲ្យកោទាំងអ្នកជើងជាក្រានទាំងអ្នកចុងភៅអ្នករត់ទុកអ្នកបំរើភឿជួយចាត់ជួយចែងលីសែងលើកទុកលើកដាក់ក៏ដោយគ្នាអ្នកដែលមកចូលតាំងតែពីបាយមួយវែកតណ្ដែងមួយគួរស្លាមកចំណិតមកលូមកតឡឹកទឹកមកតឡោទៅផ្ទះបាត់ហើយក្តីនៅទីនេះក្តីក៏សូមឲ្យបានផលបននេះទាំងអស់គ្នាអ្នកមិនបានមកចូលរួមទេគ្រាន់តែត្រេកអរនៅផ្ទះក៏សូមឲ្យបានបនទាំងអស់គ្នាដែរបើអញ្ចឹងញោមញាតិប្រាថ្នាយ៉ាងណាខ្ទឹកស្ទៀវក្នុងចិត្តដែលអាត្មាបានដឹកនឹងឲ្យសម្រេចរៀងរៀងខ្លួនកំបីអខានឡើយការថ្លាថ្លៃសំដែងធម៌ទេសនាថ្ងៃនេះក៏សន្មតទៅជាប់អេវ៉ាំង